ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះសម្រាប់លក់ប្រហិតចៀនបុកល្ហុងសាច់គោអាំងនិងភេសជ្ជៈគ្រប់មុខមួយឈុតចាគឺពណ៌ថ្មីទៀតហើយចាមួយថ្ងៃនេះគឺភីងជាប់គ្នាតែម្ដងចាតោះឥឡូវយើងមកមើលទូសម្រាប់ដាក់ប្រហិតរបស់យើងវិញគឺមាន4ប្រអប់ចាហើយខាងក្រោយនេះគឺយើងមានទូពីថ្នាក់3ប្រឡោះជាប់ជាមួយនឹងទូប្រហិតរបស់យើងនឹងតែម្ដងសម្រាប់ដាក់គ្រឿងបន្លែអីផ្សេងឬក៏គ្រឿងភេសជ្ជៈអីគឺយើងអាចដាក់តាំងក្នុងទូនឹងបានចាតោះឥឡូវយើងទៅមើលខាងមុខចំទាំងអស់គ្នាទៅចាខាងមុខនេះគឺយើងមានកាងមានអីដាក់ធុងតកកដូចតែយើងអត់ដងនឹងចាខាងក្នុងនេះគឺយើងអាចបិទបើកដាក់អីវ៉ាន់ចាក់សោបានចាហើយដោយសារតែរទេះនេះភ្ញៀវគាត់នៅខាងកំពង់សោមអញ្ចឹងគ្រឿងចាប់ម៉ូតូគឺខ្ញុំដាក់នៅក្នុងជើងធុងហ្គាសនឹងឲ្យគាត់តែម្ដងចាព្រោះដោយសារគាត់មានម៉ូតូហើយស្រាប់អញ្ចឹងគាត់ក៏មកតែរទេះទេអានេះទូប្រហិតរបស់យើងគឺមានកម្ោ2បិទបើកបែបហ្នឹងខាងមុខខាងចំហៀងក៏យើងមាន2ដូចគ្នាចាតោះឥឡូវយើងមកមើលខាងក្នុងទាំងអស់គ្នាចាខាងក្នុងនេះដែរគឺយើងមានចោះធុងហ្គាស5គីឡូមួយសម្រាប់ដាក់ជៀនប្រហិតចាហើយអានេះទូកញ្ចក់របស់យើងផ្នែកខាងក្នុងគឺមានទ្វាររុញឆ្វេងស្ដាំបែបហ្នឹងចាហើយខាងលើគឺយើងមានតនើមានអីដាក់អីវ៉ាន់ដូចយើងអត់ដងអញ្ចឹងខាងក្រោយនេះដែរគឺយើងមានចក្រានមួយសម្រាប់អាំងសាច់គោអាំងឬក៏អាំងត្រីអាំងស្លាប់មាន់អាំងអីបានចាព្រោះដោយសារហិងធំដែរអញ្ចឹងណាខាងក្រោយនេះក៏យើងមានបិទរូបភាពមួយស្លឹកទៀតចានិយាយរួមទៅគឺក្នុងទូរទេសនេះយើងបិទរូបភាពជូនគាត់4ស្លឹកតែម្ដងចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនគាត់មានតម្រូវការអីគឺអាចធ្វើការកម្មង់បានចាតាមរយៈ page នេះផ្ទាល់ឬតាមរយៈលេខទូរស័ព្ទដៃរបស់ខ្ញុំ3ខ្សែនៅក្នុងវីដេអូនឹងបានចាហើយក៏អរគុណច្រើនសម្រាប់ការជឿជាក់និងគាំទ្រមកលើ page មិញហៀងសិប្បកម្មធ្វើតែគ្រប់ប្រភេទយើងខ្ញុំផងដែរចាហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ